លោកត្រឹកជនជាទីមេត្រីសាលាដំងរដ្ឋាភិបាលភ្នំពេញបានប្រកាសសាក្រមលើសំណុំរឿងមេចាស់ផ្លន់វិលៀមកွမ်းនៅថ្ងៃទី2ខែសីហាខាងមុខនេះនេះបតាមលេខរិកាពីទីព្រញាពោដឺមេហ្វ្រេសញូប្រចាំសាលាដំងរដ្ឋាភិបាលភ្នំពេញនៅថ្ងៃទី7ខែកក្កដាឆ្នាំ2022 បន្ទាប់ពីសវនាកាបានប្រជុំនៅព្រឹកថ្ងៃទី7ខែកក្កដាឆ្នាំ2022សាលាដំបងរដ្ឋាភិបាលបានប្រកាសលើកយកសំណុំរឿងក្រុមជនចោតចោតដែលមានឈ្មោះវិលៀមងងជាមេខ្លងពាក់ព័ន្ធករណីប្លន់នៅផ្ទះអ្នកលក់លីអ៊ីនស៊ីមីទៅប្រកាសក្តមនៅថ្ងៃទី2ខែសីហាឆ្នាំ2022ខាងមុខ សិក្ខាកាមីកាពីផ្នែកញូវហ្វ្រេសញូប្រចាំសាឡាដំងរេធានីភ្នំពេញបានដឹងថាសាវនាកាក្នុងសំណុំរឿងមេចៅប្លន់វិលៀមងងនឹងបពុពុនេះរួមមានសមាជិកលោកស្រីខុនដាវីជាប្រធានក្រុមប្រឹក្សាជំនុំជម្រះនិងលោកគឹមសាន់ហុងជាដំណាងអัยការ សមរំលឹកថានៅថ្ងៃទី26ខែធ្នូឆ្នាំ2021ចៅក្រមស៊ើបសួរនៅសាលាដំបងរាជធានីភ្នំពេញលោកយ៉ានសុខភាពបានចេញដីកាបង្គាប់ឲ្យនាំខ្លួនលោកមេចៅផ្លន់វិលីមកងនិងបពู่របស់ខ្លួនដែលពាក់ព័ន្ធករណីផ្លន់នៅផ្ទះអ្នកលូលេអ៊ីនស៊ីវមៃយកទៅដាក់ពន្ធនាគារព្រៃសរដើម្បីរងចាំធ្វើការជំនុំជម្រះទោសនៅពេលក្រោយ។ ការសម្เร็จគុំខ right ្លួននេះធ្វើឡើងបន្ទាប់ពីដំណាងអាយកាបានសម្្រាច់ចោតប្រកាន់ជាផ្លូវការលើជនត្រូវចោតវិលៀមគងនិងបពុក្ររបស់ខ្លួនពាក់ព័ន្ធករណីប្លន់នៅផ្ទះអ្នកលក់លីអ៊ីនសៀមៃនិងបាត់លួចមានស្ថានទំនឹងទោសបាត់សំគំកំណត់ក្នុងអំពើលួចមានស្ថានទំនឹងទោសបាត់កាន់កាប់អាវុធដោយគ្មានការអនុញ្ញាតនិងបាត់ខ្លែងឯកសារសាធារណៈមាត្រា29មាត្រា353មាត្រា357មាត្រា490និងមាត្រា629នៃក្រមព្រហ្មទណ្ឌ។ សម្បញ្ជាក់ថាករណីប្លន់ផ្ទះអ្នកលក់លេងអនឡាញអ៊ីនស៊ាវម៉ៃកាលពីវេលាម៉ោង10:40នាទីថ្ងៃទី19ខែធ្នូឆ្នាំ2022 ដែលក្រុមចោមានគ្នាប្រមាណប្រដាប់ដោយអាវុធគ្រប់ដៃនិងយកបានគ្រឿងពេជ្រទៅមួយចំនួនកិច្ចខ្លួនបានត្រឹមតែមួយយប់ក៏ត្រូវបានអាវុធហត្ថរិទ្ធានីភ្នំពេញក្រោមការដឹកនាំមេបញ្ជាផ្ទាល់ពីសํานាក់លោកអាដមសនីឯករដ្ឋស្រៀងមេបញ្ជាការរងអាវុធហត្ថលឺផ្ទៃប្រទេសនិងជាមេបញ្ជាការអាវុធហត្ថរិទ្ធានីភ្នំពេញបង្ក្រាបបានតាមចំឡ ாய் របស់ឈ្មោះសុកសុវណ្ណវតនាសបុងហៅវិលៀមងងដែលជាមេខ្លងនិងជាអ្នករៀបចំផែនការបានបញ្ជាក់ថាសកម្មភាពចូលប្លន់ផ្ទះអ្នកលក់ឡេអនឡាញអ៊ីនស៊តមីនី មុនតែមួយថ្ងៃទេដល់ចេញធ្វើសកម្មភាពចំនួន5ညខ្លួនជីអ្នកដឹកនាំផ្ទាល់តែម្ដងមូលហេតុដែលនាំឲ្យខ្លួនសម្រេចចិត្តប្លន់គឺដោយសារទីមួយសប្តាហ៍ថ្ងៃខ្លួនខ្វះខាតលុយកាក់ត្រដรงជីវភាពនិងប៉ាពួកជាក់ស្ដែងរជនដែលខ្លួនជីគឺបងរំលោះមិនតាន់ដាច់លើឡោយហើយផ្ទះដែរខ្លួនរស់នៅគឺជួក្នុងតម្លៃ2500ដុល្លារក្នុងមួយខែចម្ពាក់ឈ្នួលផ្ទះគេ2ខែហើយចំណាយស្នាក់ការប៉ាចំនួន16ខែក៏មិនមានបងប្រាក់ឈ្នួលផ្ទះឲ្យគេព្រមទាំងចម្ពាក់បំណលគេជុំទឹតទៀតផងទី2ខ្លួនមានទស្សន ករណីចោរជ្រែកពួកអ្នកមានលាយតាម Facebook បង្អួតទ្រព្យសម្បត្តិដូចនេះក៏កើតចិត្តចង់ប្រមាណដល់អ្នកមានមួយចំនួនដែលមានចរិតបែបនេះ ឈ <us> ្មោះវិលៀមគងបានសារភាពបន្តថាកងល្មមកខ្លួនបានធ្វើសកម្មភាពប្លន់ចំនួន2លើកលើកទី1នៅថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2021បានធ្វើសកម្មភាពប្លន់ម្ចាស់បរិយមុនដានីនៅស្រុកកងពិសីខេត្តកំពង់ស្ពឺតែมันបានសម្រេចព្រោះនៅថ្ងៃធ្វើសកម្មភាពស្រាប់តែជនរងគ្រោះมันបាននៅក្នុងឡានដែលពួកខ្លួនបានកាក់ប្លន់ក៏ខ្លាំងធ្វើជាសូនោមក្នុងនាមសមត្ថកិច្ចឲ្យពេលនោះខ្លួនมันបានជួបរំទេគឺឲ្យតែកូនចៅ5នាក់អាវុធមួយដើមអាវុធក្លីពីរដើមនិងខ្លា អីសន្តានសមតិកិច្ចចោះទៅធ្វើសកម្មភាពទី2នៅថ្ងៃទី19ខែធ្នូឆ្នាំ2021ខ្លួនបានប្រារព្ធដូចលึกទី1ដែរគឺក្រុមអីសន្តានសមតិកិច្ចនិងក្រុមដែលកំពុងបង្កប់ឲ្យនាំខ្លួនចោះទៅធ្វើសកម្មភាពប្លន់យកទ្រព្យសម្បត្តិនៅផ្ទះអ្នកលួចលេអនឡាញឈ្មោះអ៊ីនស៊ុម៉ៃបានសម្រេចដោយប្រម៉ូបានគ្រឿងពេជ្រមួយចំនួនតែរំលងបានតែមួយយប់ក៏ត្រូវបានអាវុធហិរិធានីភ្នំពេញចាប់បង្ក្រាបដល់ផ្ទះដោយខាត់ខ្លួនមនុស្សបានចំនួន2នាក់អាវុធវែងគ្រឿងចំនួន5ដងភ្លាមភ្លាមនិងគ្រឿងពេជ្រជាច្រើនឈុត រុញក្រៅមកឆែកឃើញអាវុធមួយដើមទៀតលក្ខណៈមត់លូសរុបដកហូតបានអាវុធ6ដើម